គណៈបកបេះដូងជាតិថ្កោលទោសចំណាត់ការតុលាការរឿងក្លែងបន្លំស្នាមមេដៃតកម្មជនចាសសូមអធិស្ឋានសកម្មជនបកប្រឆាំងនៅថៃបន្តព្រួយបារម្ភពីការតាមចាប់ខ្លួនត្រឡប់ទៅកម្ពុជាវិញពរដ្ឋនិងសកម្មជនបកប្រឆាំងរីគុណរដ្ឋាភិបាលរឿងយកលុយជាតិទៅផលិតភាពយន្តឲ្យលោកហ៊ុនសែនគណៈបកហ៊ុនសិនពេជ្របន្តរកការបង្រួបបង្រួមជាមួយលោកញឹកមុនឆៃរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានថ្ងៃនេះពុស្ដាចលនានេះជាទីមេត្រីកម្លាំងជំនាញប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃបានសហការជាមួយនឹងសមត្ថកិច្ចនៅក្នុងខេត្តចំនួន4ចុះបង្ក្រាបករណីគ្រឿងញៀនទ្រង់ទ្រាយធំមួយកន្លែងស្ថិតនៅក្នុងស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺជាការបង្ក្រាបករណីគ្រឿងញៀនទ្រង់ទ្រាយធំនេះបានបង្កឲ្យមានករណីផ្ទុះអាវុធតទល់គ្នារវាងជនជាតិចិននិងសមត្ថកិច្ចដែលបណ្ដាលឲ្យមេអង្គការជនគ្រឿងញៀនជាជនជាតិចិនម្នាក់បានស្លាប់និងបានឃាត់ខ្លួនមនុស្សជាង10នាក់និងគ្រឿងញៀនប្រមាណ80តោនចាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានសហការគ្នាជាមួយនឹងកម្លាំងនគរបាលខេត្តបរសៃអនុកំពង់ស្ពឺកោះកុងនិងរាជធានីភ្នំពេញចុះបង្ក្រាបករណីកែច្នៃគ្រឿងញៀនទ្រង់ទ្រាយធំមួយកន្លែងនៅក្នុងរោងចក្រផលិតដំណាប់ស្វាយស្ថិតនៅក្នុងភូមិដំបងវិញស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺកាលពីយប់ថ្ងៃទី12ខែធ្នូការបង្ក្រាបករណីគ្រឿងញៀនដ៏ច្រើនសន្ធឹកសន្ធាប់នេះបានបង្កឲ្យមានការផ្ទុះអាវុធបាញ់តទល់គ្នារវាងសមត្ថកិច្ចនិងក្រុមអូក្រិតជនគ្រឿងញៀននៅក្នុងនោះមានជនជាតិចិនម្នាក់បានស្លាប់ពេលពួកគេកំពុងតែដឹកជញ្ជូនគ្រឿងញៀនជាច្រើនតាមបណ្ដោយផ្លូវជាតិលេខ4ឆ្ពោះទៅកាន់ខេត្តព្រះសីហនុជនជាតិចិនម្នាក់បានស្លាប់នោះឈ្មោះថាលីសុងហានអាយុ32ឆ្នាំសមត្ថកិច្ចក៏បានឃាត់ខ្លួនមនុស្សជាង10នាក់ទៀតដែរគ្រឿងញៀនដែលសមត្ថកិច្ចរឹបអូសបានដំបងឡើយនោះគឺជាប្រភេទកេតាមីនចំនួន75ការុងឬស្មើប្រមាណ71តោនកន្លះឬ1400គីឡូក្រាមកំភ្លើងខ្លីម៉ាក K54 មួយដើមរថយន្ត4គ្រឿងនិងឧបករណ៍កែច្នៃគ្រឿងញៀនមួយចំនួនធំក្រោយមកទៀតសារព័ត៌មាននៅក្នុងស្រុករាយការណ៍ថាសមត្ថកិច្ចបានបន្តចុះឆែកឆេរនិងបានរកឃើញសារធាតុគីមីផ្សំកែទៅជាគ្រឿងញៀនប្រមាណ80តោនទៀតស្នងការនគរបាលខេត្តបរសៃអនុលោកជួននរិនបដិសេធមិនបកស្រាយជំរឿងនេះដោយលោកជំរុញឲ្យវិទ្យុអាស៊ីសេរីសួរឧត្តមសេនីយ៍ម៉ាក់ជីតូវិញការងារនេះសូមឲ្យជំរាបជូនសួរទៅខាងឯកឧត្តមនាយឧត្តមសេនីយ៍ម៉ាក់តូណាក្នុងកិច្ចប្រវត្តិការគាត់កសោករួមជាងហ្នឹងហើយវិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងសុំការបញ្ជាក់បន្ថែមពីអគ្គស្នងការនគរបាលជាតិទទួលបន្ទុកការបង្ក្រាបគ្រឿងញៀនលោកម៉ាក់ជីតូក៏ប៉ុន្តែទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី13ខែធ្នូចំណែកឯនាយកមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនលោកលឹកវណ្ណៈប្រាប់កាសែតនៅក្នុងស្រុកថាការបង្ក្រាបគ្រឿងញៀនដ៏ធំសម្បើមនេះបានធ្វើឡើងនៅក្នុងរោងចក្រផលិតដំណាប់ស្វាយមួយកន្លែងឈ្មោះថា Farm Asia ស្ថិតនៅភូមិដំបងវិញឃុំសង្កែសតូបស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺដោយមានការសម្របសម្រួលពីស្ថាប័នអាយកាលោកបន្តថាសកម្មភាពនៅក្នុងការចុះបង្ក្រាបនេះក្រុមអក្រិតជនជនជាតិចិនបានបាញ់មកលើសមត្ថកិច្ចចម្រុះនៅពេលមកដល់ភូមិសាស្ត្រស្រុកកំពង់សិលាខេត្តប្រសៃអនុនៅពេលដែលក្រុមឈ្មួញបានដឹងថាមានការចុះបង្ក្រាបពីកម្លាំងជំនាញជាមួយរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលនៅតែព្រួយបារម្ភស្របពេលដែលមានករណីផ្ទុះអាវុធនិងបាត់ល្មើសគ្រឿងញៀនកាន់ឡើងយ៉ាងគំហុកអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តប្រសៃអនុអ្នកស្រីជីបសុធារីមិនភ្ញាក់ផ្អើលនឹងករណីផ្ទុះអាវុធនេះទេព្រោះវាបានកើតជាបន្តបន្ទាប់នៅពេលដែលសមត្ថកិច្ចចុះបង្ក្រាបបាត់ល្មើសគ្រឿងញៀនទ្រង់ទ្រាយធំកន្លងមកតែអ្នកស្រីភ្ញាក់ផ្អើលដែលនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នមានរោងចក្រសិប្បកម្មផលិតគ្រឿងញៀនដោយគ្មានការត្រួតពិនិត្យឲ្យបានច្បាស់លាស់ពីក្រសួងពាក់ព័ន្ធអ្នកស្រីបន្តថាករណីគ្រឿងញៀននេះបានរីកសាយភាយពេញក្រុងប្រសិទ្ធអនុតាមរយៈក្រុមអក្រិតជនជនជាតិចិនដែលបានបង្កអសន្តិសុខប៉ះពាល់ដល់សង្គមជាតិយ៉ាងធ្ងន់ធ្ងរបញ្ហាទាំងអស់នេះគឺធ្វើឲ្យយើងមានការព្រួយបារម្ភមែនទែនទៅលើការប៉ះពាល់ទៅដល់យុវវ័យទៅដល់ស្ថានភាពសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋដែរចង់និយាយថាតើវាធ្វើឲ្យស្ថានភាពសន្តិសុខស្ដាប់ណប់ហើយនឹងបញ្ហាយុវវ័យយើងវាខ្លាំងទៅស្អីទៅបើគឺមានវាអញ្ចឹងហើយបញ្ហាសន្តិសុខស្ដាប់ណប់យើងទាំងចាប់ហើយពួកខាងណាគាត់មានគ្រឿងមានហើយគាត់ខូចអនាគតហើយគាត់អត់មានអាចទៅព្រឺស្វាងឯបាននេះអានឹងគឺជាការព្រួយបារម្ភតើសសរទ្រូងនៃការទ្រទ្រង់ប្រទេសជាតិយើងសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិនឹងទៅថ្ងៃអនាគតវិញយ៉ាង
មន្ត្រីសង្គមស៊ីវិលរូបនេះព្រួយបារម្ភថាប្រសិនបើមានវត្តមានកន្លែងកែច្នៃគ្រឿងញៀនព្រំប្រទល់ធំបែបនេះនោះវានឹងកាន់តែជះឥទ្ធិពលអាក្រក់មកលើកម្ពុជានិងប៉ះពាល់ដល់ប្រជាពលរដ្ឋម្ចាស់ស្រុកដែលរស់នៅទាំងការភ័យខ្លាចលើពីនេះអ្នកស្រីជាបសុធារីទៀមទាទទូចដល់ក្រសួងជំនាញឲ្យមានការស៊ើបអង្កេតបន្ថែមទៀតដើម្បីស្វែងរកបុគ្គលពាក់ព័ន្ធនិងបុគ្គលដែលបានអនុញ្ញាតឲ្យមានការនាំចូលឧបករណ៍កែច្នៃគ្រឿងញៀននិងអ្នកលក់កំភ្លើងទៅឲ្យជនជាតិចិនអ្នកស្រីថាតើតើធ្វើដូច្នេះទើបអាចរក្សាសុវត្ថិភាពរបស់ប្រជាពលរដ្ឋហូតដល់រាប់ពាន់ណាវាមិនមែនជាកិច្ចការចាប់តូនតែតើវាមកតាមវិធីណាខ្ញុំនៅតែដាក់សញ្ញាសួរអញ្ចឹងអីបានចូលមកបានបើវាឆ្លងកាត់មកតាមរយៈវត្ថុនាំយកនៅវត្ថុធាតុដើមតើវាមានការច្រកប្លែមប្លំមកអញ្ចឹងសូមឲ្យខាងមន្ត្រីជំនាញជាពិសេសច្រកចេញចូលហ្នឹងធ្វើការត្រួតពិនិត្យរាល់សម្ភារៈក្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនជិត 10,000 នាក់និងគ្រឿងញៀនសរុបជាង 1,000 គីឡូក្រាមនៅក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង 6,000 នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង 3,000 នាក់រួមទាំងជនបរទេសជាង 200 នាក់ទៀតពាក់ព័ន្ធនឹងការប្រព្រឹត្តគ្រឿងញៀនកាលពីឆ្នាំ2020កន្លងទៅសមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ពាក់ព័ន្ធនឹងបទអក្រិតដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវបានចាប់ខ្លួនភាគច្រើនមានជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើឃាតកម្មចាប់ជំរិតទារប្រាក់អំពើហិង្សាឆបោកចោរកម្មរត់ពន្ធថ្នាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមខ្ញុំបាទមុងណារ៉េត With you Azizray ប្រធានាទី Washingtonចូលនៅនាងកញ្ញាជាទីមេត្រីចាព័ត៌មានតកតងទៅនឹងសកម្មជនគណៈបកសង្គ្រោះជាតិចាស់ដែលកំពុងភៀសខ្លួនឯនេះវិញចាសសកម្មជនគណៈបកសង្គ្រោះជាតិចាស់ដែលកំពុងតែរត់ភៀសខ្លួននៅក្នុងប្រទេសថៃបន្តព្រួយបារម្ភពីការតាមចាប់ខ្លួនពួកគេបញ្ជូនត្រឡប់ទៅកម្ពុជាវិញដោយសារតែមន្ត្រីរដ្ឋាភិបាលកំពុងតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងភៀកគីថៃសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលនៃប្រទេសទាំងពីរគោរពសិទ្ធិជនភៀសខ្លួនមកពុំដូច្នោះទេរដ្ឋាភិបាលនៃប្រទេសទាំងពីរនឹងជាប់ឈ្មោះអាក្រក់ខាងរំលោភសិទ្ធិមនុស្សនៅក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិចាលោកណានីនៅបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាស់លោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាប់ព័ត៌មានតកតងនឹងគ្រឿងក្តីក្តាំរបស់គណៈបកនយោបាយនៅតុលាការឯនេះវិញចាស់ស្ថាបនិករបស់គណៈបកបេះដូងជាតិថ្កោលទោសចំពោះដីការរបស់តុលាការក្រុងភ្នំពេញដែលកោះហៅសមាជិកគាំទ្រ2នាក់ឲ្យចូលទៅបំភ្លឺរឿងខ្លាញ់បន្លំស្នាមមេដៃជុំវិញដំណើរការសុំចុះបញ្ជីគណៈបកនៅក្រសួងមហាផ្ទៃនៅថ្ងៃទី16ខែធ្នូខាងមុខនេះតំណាងគណៈបកនេះចាត់ទុកករណីនេះថាជារឿងដែលមិនត្រឹមត្រូវតាមផ្លូវច្បាប់និងជាការគំរាមកំហែងបំបាក់ស្មារតីលើអ្នកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះស្ថាបនិកគណៈបកបេះដូងជាតិយល់ថាចំណាត់ការរបស់ក្រសួងមហាផ្ទៃដែលប្តឹងសមាជិកគាំទ្រគណៈបកនេះគឺមិនត្រឹមត្រូវនិងមិនផ្ដល់ផលប្រយោជន៍សង្គមដោយបង្កើតរូបភាពកាន់តែអាក្រក់លើស្ថានភាពនយោបាយព្រមទាំងបំបាក់ស្មារតីពលរដ្ឋបន្ថែមទៀតលោកសៀមភ្លុកថ្លែងប្រាប់ពិភពអសីសេរីនៅថ្ងៃទី13ធ្នូថារដ្ឋធម្មនុញ្ញបានធានាការពារសិទ្ធិសេរីភាពពលរដ្ឋក្នុងការសម្ដែងមតិឬការចូលរួមបង្កើតអង្គការសមាគមនិងគណៈបកនយោបាយតាមឆន្ទៈរបស់ខ្លួនដោយគ្មានការគំរាមកំហែងនិងការបំផិតបំភ័យលោកនៅតែខកចិត្តចំពោះក្រសួងមហាផ្ទៃដែលមិនចុះបញ្ជីឲ្យគណៈបកបេះដូងជាតិហើយថែមទាំងប្តឹងសមាជិកគណៈបកទៅតុលាការទាក់ទងទៅនឹងរឿងស្នាមមេដាយស្នើទៅវិញលោកចាត់ទុកទង្វើបែបនេះថាជាការធ្វើទុកបុកម្នេញនិងបំផិតបំភ័យបំបាក់ស្មារតីប្រជាពលរដ្ឋក្នុងបរិយាកាសនយោបាយគួរឲ្យព្រួយបារម្ភទៅលើអ្នកដែលមាននិន្នាការផ្ទុយបើសិនជាគាត់ផ្តិតមេដាយនឹងមិនមែនជាការសម្ដែងមតិគាត់ផ្តិតមេដាយក្នុងបំណងចេតនាទៅធ្វើកិច្ចសន្យាទៅទិញដូរលក់ធ្វើឲ្យខូចប្រយោជន៍ឬអ្នកដទៃអានោះជារឿងមានទោសព្រមតន្តែការផ្តិតមេដាយសម្ដែងមតិដើម្បីបង្កើតគណៈបកគាំទ្រគណៈបកនយោបាយវាអត់ខុសទេហើយបើសិនណាគាត់ផ្តិតមេដាយខុសខ្លាយច្បាស់អញ្ចឹងមកពាក្យស្នាមមេដាយចាត់ទុកជាមិនបានការជារឿងចប់ទៅហើយប៉ុន្តែការធ្វើនេះគឺការបំផិតបំភ័យដល់មាតាដីអ្នកដែលមាននិន្នាការនយោបាយផ្ទុយដល់តៃទៀតប្រ
្រតិកម្មនេះគឺបន្ទាប់ពីព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងដែលចេញលិខិតកោះហៅសមាជិកគាំទ្រគណៈបក្សសង្គ្រោះជាតិចំនួន2នាក់គឺលោកស៊ីមធំនៅស្រុកសូនីគុំខេត្តសៀមរាបនិងលោកជាអៀននៅស្រុកព្រះស្ដេចខេត្តព្រៃវែងឲ្យចូលបំភ្លឺអំពីរឿងខ្លែងបន្លំស្នាមមេដៃតាក់ទងនឹងគណៈបក្សបេះដូងជាតិនៅថ្ងៃទី16ធ្នូខាងមុខជុំវិញរឿងនេះអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលប្រាប់ថាលោកមិនបានដឹងករណីកោះហៅសមាជិកគាំទ្រគណៈបក្សបេះដូងជាតិនោះទេហើយលោកបានផ្ដាច់ទូរស័ព្ទវិទ្យុអស៊ីសេរីក៏មិនអាចទាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីបកស្រាយរឿងនេះបានទេនៅថ្ងៃទី13ធ្នូប៉ុន្តែលោកខៀវសុភ័ក្រធ្លាប់ប្រាប់វិទ្យុអស៊ីសេរីថាក្រសួងមហាផ្ទៃមិនចុះបញ្ជីឲ្យគណៈបក្សបេះដូងជាតិដោយសារស្ថាបនិកគណៈបក្សនេះមិនបានអនុវត្តតាមការណែនាំរបស់ក្រសួងហើយលោកចោទប្រកាន់សមាជិកគណៈបកដែលខ្លាញ់បន្លំស្នាមមេដៃនោះថាមានចេតនាទុច្ចរិតដែលត្រូវចាត់វិធានការតាមផ្លូវច្បាប់កាលពីខែវិច្ឆិការដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានផ្ញើរបាយការណ៍ពាក់ព័ន្ធការចុះបញ្ជីរបស់គណៈបកបេះដូងជាតិទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយចោទថាស្នាមមេដៃបុគ្គល20នាក់ខុសពីស្នាមមេដៃក្នុងអត្តសញ្ញាណប័ណ្ណនិង20នាក់ទៀតបដិទ្ធលើឈ្មោះបុគ្គល54នាក់ហើយបុគ្គល74នាក់មានភាពមិនប្រក្រតីឬក្លែងស្នាមមេដៃក្រសួងមហាផ្ទៃចោទប្រកាន់ទៀតថាស្នាមមេដៃបុគ្គល7300នាក់ខូចគុណភាពមិនអាចធ្វើកសលវិច័យបានរួមទាំងស្នាមមេដៃមិនប្រក្រតីធ្ងន់ធ្ងរចំនួន5នាក់បដិទ្ធលើឈ្មោះបុគ្គលចំនួន20នាក់ទៀតបន្ថែមពីនេះក្រសួងមហាផ្ទៃក៏បានប្រកាសប្តឹងស្ថាបនិកគណៈបក្សបេះដូងជាតិទៅតុលាការពាក់ព័ន្ធនឹងរឿងស្នាមមេដៃនេះដែរជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាសង្កេតឃើញថារយៈពេលចុងក្រោយនេះគណៈបកនយោបាយជាច្រើនបានស្នើចុះបញ្ជីនៅក្រសួងមហាផ្ទៃជាបន្តបន្ទាប់ដោយក្រសួងបានឆ្លើយតបនិងសម្រេចចុះបញ្ជីឲ្យគណៈបកទាំងនោះបានឆាប់រហ័សលោកបន្តថាចំណែកគណៈបកបេះដូងជាតិវិញអាញាធរហរិទ្ធបិទជាងបកផ្សេងទៀតជាពិសេសការលេចឡើងនៅរូបភាពត្រួតពិនិត្យស្នាមមេដៃអ្នកគ្រប់គ្រងជាដើមលោកយល់ថាកន្លងមកគណៈបកបេះដូងជាតិពិបាកក្នុងការចុះបញ្ជីទំនងមកពីបកកណ្ដាលអំណាចមើលឃើញថាមានលោកសំរង្ស៊ីមេបកប្រឆាំងនៅពីក្រោយគណៈបកនេះលោកបញ្ជាក់ទៀតថាអាញាធរគួរធ្វើកសលវិច័យឈលលើគោលការណ៍យុត្តិធម៌និងស្មារតីគ្រប់និន្នាការនយោបាយគណៈបកបេះដូងជាតិនេះមានលេចឮព័ត៌មានថាអ្នកនយោបាយនៅក្រៅប្រទេសនៅពីក្រោយនៅពីអីអ្នកដែលត្រូវបានជាប់តឡាការជាប់ចោលពិសេសគឺមានលោកសំរង្ស៊ីអីចឹងទៅបានយើងឃើញមានការត្រួតពិនិត្យរហូតដល់ចេញរឿងស្នាមមេដៃរឿងអីមកហាក់បីដូចជាគណៈបកបេះដូងជាតិមានការត្រួតពិនិត្យរឹតត្បិតចង្អៀតចង្អល់ជាងគណៈបកដទៃទៀតកន្លងមកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានចោទប្រកាន់ថាគណៈបកនេះមានលោកសំរង្ស៊ីនៅពីក្រោយនិងទទួលបានលុយពីលោកសំរង្ស៊ីក្នុងការធ្វើសកម្មភាពនយោបាយក្នុងចំណោមគណៈបកនយោបាយទាំង7ដែលកើតចេញពីអតីតមន្ត្រីគណៈបកសង្គ្រោះជាតិគឺគណៈបកបេះដូងជាតិត្រូវបានមេដឹកនាំគណៈបកកាន់អំណាចចាប់អារម្មណ៍ខ្លាំងក្នុងនោះលោកហ៊ុនសែនធ្លាប់ប្រាប់ទៅលោកសខេងកុំឲ្យចុះបញ្ជីឲ្យគណៈបកនេះបើគណៈបកមិនបំពេញបែបបទតាមលក្ខខណ្ឌរបស់ក្រសួងមហាផ្ទៃអ្នកវិភាគនយោបាយធ្លាប់លើកឡើងថាការសម្រេចឲ្យគណៈបកបេះដូងជាតិអាចចុះបញ្ជីនិងធ្វើសកម្មភាពបានគឺស្ថិតក្នុងដៃរបស់លោកហ៊ុនសែនស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកអះអាងថាគណៈបកនេះតែងតែកែតម្រូវតាមច្បាប់លោកបញ្ជាក់ថាចាប់តាំងពីពេលដាក់ពាក្យស្នើសុំចុះបញ្ជីគណៈបកលោកមិនដែលទទួលបានសេចក្តីជូនដំណឹងណាមួយពីក្រសួងពាក់ព័ន្ធដើម្បីឲ្យធ្វើការកែតម្រូវឡើយលោកយល់ថាក្រសួងមហាផ្ទៃគួរផ្ដល់ព័ត៌មានជាក់លាក់ឲ្យគណៈបកនេះក្នុងដំណាក់កាលស្នើចុះបញ្ជីដើម្បីអាចឲ្យគណៈបកបេះដូងជាតិមានលទ្ធភាពកែតម្រូវឬបំពេញបន្ថែមនៅអ្វីដែលខ្វះខាតដោយមិនគួរប្តឹងទៅតុលាការនោះទេព្រោះករណីនេះស្ថិតក្នុងដំណើរការស្នើសុំចុះបញ្ជីគណៈបកនយោបាយនៅឡើយលោកអំពីវនីលដល់រដ្ឋាភិបាលឲ្យបញ្ឈប់រូបភាពគម្រាមកំហែងបំផិតបំភ័យលើសមាជិកគាំទ្រគណៈបកបេះដូងជាតិដែលមានទស្សនៈផ្ទុយពីគណៈបកកណ្ដាលអំណាចបន្តទៀតដើម្បីផលប្រយោជន៍ជាតិលទ្ធិប្រជាធិបតេយ្យនិងបង្កបរិយាកាសនយោបាយឲ្យប្រសើរឡើងវិញខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington
លោកនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុ RZ សេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីឬ SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាពេលយប់ចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនាងកញ្ញាជាទីមិត្តរីចាយើងមិនទាន់ងាកចេញពីព័ត៌មានតកតងនឹងគណៈបកនយោបាយនេះនៅឡើយទេចាគណៈបកហ៊ុនសែនពេជ្របន្តរកការបង្រួបបង្រួមគ្នាជាមួយគណៈបកខ្មែររួបរួមជាតិរបស់លោកញឹកប៊ុនឆៃក្រោយអវត្តមានរបស់សម្ដេចក្រមព្រះនរោត្តមរណរិទ្ធអ្នកឃ្លាំមើលមិនជឿថាគណៈបកទាំងពីរនេះអាចរួមគ្នាវិញបានទេហើយបើទោះបីជារួមគ្នាបានក៏មិនបានទទួលប្រយោជន៍ភាពដែរចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះមន្ត្រីគណៈបកហ្វុនស៊ីមពេចរំពឹងថាការបង្រួបបង្រួមគ្នាឡើងវិញរបស់គណៈបកក្រោមដំបូងបកហ្វុនស៊ីមពេចនឹងធ្វើឲ្យបកនយោបាយនិយមមួយនេះទទួលបានការគាំទ្រច្រើនពីពលរដ្ឋអ្នកនាំពាក្យគណៈបកហ្វុនស៊ីមពេចលោកញឿនរ៉ាដែនប្រាប់វិទ្យុអេស៊ីសេរីថាគណៈបកនៅតែបន្តការរួបរមគ្នាជាមួយលោកញឹកប៊ុនឆៃនិងស្វាគមន៍គណៈបកផ្សេងទៀតមកចូលរួមជាមួយគណៈបកហ្វុនស៊ីមពេចលោកបន្តថាគណៈបកនេះនឹងធ្វើសមាជនៅខែមករាខាងមុខដើម្បីជ្រើសតាំងបុត្រាច្បងរបស់សម្ដេចក្រមព្រះគឺព្រះអង្គម្ចាស់នរោត្តមចក្រាវុធជាប្រធានគណៈបកបន្តពីបិតារបស់ទ្រង់លោកញឿនរ៉ាដានបញ្ជាក់ថាគណៈបកនេះមិនដាក់បេក្ខជនផ្សេងឲ្យបោះឆ្នោតទេព្រោះតាមបណ្ដាំគឺព្រះសពសម្ដេចក្រមព្រះបានប្រគល់ឲ្យបុត្រាច្បងទទួលភារកិច្ចដឹកនាំបកបន្តលោកមានជំនឿថាបុត្រាច្បងរបស់សម្ដេចក្រមព្រះមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំគណៈបកហ្វុនស៊ីមពេចបន្តពីបិតាទ្រង់លោកញឿនរ៉ាដានបញ្ជាក់ថាក្រុមមន្ត្រីគណៈបកហ្វុនស៊ីមពេចមួយចំនួនតែធ្លាប់មានទំនាស់នឹងគ្នាក៏ក្រុងនឹងចូលមកក្រាបបង្គំព្រះអង្គម្ចាស់ចក្រាវុធដែរយើងនឹងគិតគូរបន្ថែមទៀតឲ្យកាន់តែមានប្រជាប្រិយភាពហើយជាពិសេសបត្រារបស់លោកនឹងរៀបយុទ្ធសាស្ត្ររំលេចឡើងនូវគោលនយោបាយថ្មីៗឲ្យស្របទៅតាមបរិបទនៃសម័យបច្ចេកវិទ្យាថ្មីនេះអញ្ចឹងអ្វីៗជាទុកកង្វល់របស់ប្រជារាស្ត្រហើយនឹងជាផលលំបាកអ្វីៗទាំងអស់នោះយើងនឹងគិតគូរឲ្យបានច្បាស់ជាពិសេសក្រោមការដឹកនាំរបស់ព្រះអង្គម្ចាស់នរោត្តមចក្រាវុធក្នុងពេលខាងមុខនេះប៉ុន្តែក្រុមមន្ត្រីចាស់ៗរបស់គណៈបកហ្វុនស៊ីមពេចខ្លះបានជំទាស់ក្នុងរឿងចាត់តាំងព្រះអង្គម្ចាស់នរោត្តមចក្រាវុធជាប្រធានបន្តពីសម្ដេចក្រមព្រះមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនស៊ីមពេចលោកផាន់សុធីលើកហេតុផលថាគណៈបកហ្វុនស៊ីមពេចមិនមែនជាក្រុមហ៊ុនឯកជនឬជាកម្មសិទ្ធិផ្ដាច់មុខរបស់អ្នកណាម្នាក់ដែលអាចឡើងធ្វើប្រធានបន្តវេនគ្នាតាមតែចិត្តបាននោះទេលោកលើកទឹកចិត្តឲ្យព្រះអង្គម្ចាស់នរោត្តមចក្រាវុធដាក់ឈ្មោះជាបេក្ខភាពម្នាក់ក្នុងចំណោមបេក្ខភាពផ្សេងទៀតដើម្បីឲ្យគណៈកម្មាធិការនយោបាយបោះឆ្នោតលោកបញ្ជាក់ថាសមាជិកគណៈបកហ្វុនស៊ីមពេចទទួលយកការសម្រេចមតិភាគច្រើនរបស់គណៈកម្មាធិការនយោបាយទេព្រោះមានតែគណៈកម្មការនេះទេដែលមានសិទ្ធិសម្រេចទៅលើអវត្តមានរបស់ប្រធានបកបើសិនជាស្នាក់ដឹកនាំរបស់នឹងបោះឆ្នោតជូនលោកជាប្រធានអានឹងគឺជាប្រធានហើយបើសិនជាបេក្ខជនណាមួយមានសក្តានុពលជាងអានឹងអ្នកនឹងជាប្រធានហើយធ្វើការដឹកនាំគណៈបកហ្វុនស៊ីមពេចទៅឲ្យវាទៅជារួមនេះក្នុងមួយចំនួនផ្ទៃក្នុងរបស់គណៈបកហ្វុនស៊ីមពេចបានកើតឡើងជាថ្មីទៀតក្រោយពេលដែលសម្ដេចក្រមព្រះនិងអ្នកម្នាងអុកផូឡាជួបគ្រោះថ្នាក់ចរាចរណ៍កាលពីឆ្នាំ2018ហើយទ្រង់ត្រូវទៅសម្រាប់ព្យាបាលជំងឺនៅប្រទេសបារាំងដើមចមនៃចំនួននោះគឺក្រុមមន្ត្រីចាស់ចាស់មួយចំនួនមិនពេញចិត្តចំពោះការដឹកនាំរបស់ប្រធានស្ដីទីគឺព្រះអង្គម្ចាស់នរោត្តមចក្រាវុធក្នុងការបណ្ដេញក្រុមមន្ត្រីចាស់ចាស់ចេញពីបកជាបន្តបន្ទាប់ក្រុមមន្ត្រីបកទាំងនោះហៅការបណ្ដេញចេញនេះថាខុសលក្ខន្តិកៈផ្ទៃក្នុងបកពួកគាត់អះអាងទៀតថាពួកគាត់នៅតែមានឈ្មោះជាសមាជិកគណៈកម្មាធិការនយោបាយដែលដំកល់នៅក្រសួងមហាផ្ទៃជំនាញករណីគម្រោងសមាជិករបស់គណៈបកហ្វុនស៊ីមពេចនេះវិស័យអសិរ័យមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី13ខែធ្នូតែយ៉ាងណាលោកសុកអេសានធ្លាប់បញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាមិនព្រួយបារម្ភពីការធ្វើសមាជឬការរួបរមគ្នារបស់គណៈបកណាឡើយសម្រាប់ក្រុមអ្នកខ្លាំមើលវិញមិនទាន់ជឿជាក់ថាគណៈបកហ្វុនស៊ីមពេចអាចរកការបង្រួបបង្រួមជាមួយគណៈបកផ្សេងបានទេគណៈបកនេះនៅតែបន្តការបែកបាក់ផ្ទៃក្នុងនៅឡើយអ្នកសិក្សាផ្នែកច្បាប់លោកខីពិសីយល់ថាគណៈបកហ្វុនស៊ីមពេចដែលធ្លាប់ទទួលបានការគាំទ្រពីក្រុមមនុស្សវ័យចំណាស់ខ្លះនោះនឹងកាន់តែធ្លាក់ប្រជាប្រិយភាពថែមទៀតដោយសារតែគណៈបកមិនអាចដោះស្រាយចំនួនផ្ទៃក្នុងបកបានហើយបត្រាច្បងរបស់គណៈបកក្រុងព្រះគឺព្រះអង្គម្ចាស់ចក្រាវុធក
៏មិនមានប្រជាប្រិយភាពដែរគឺសឹងតែគ្មានប្រជាពលរដ្ឋណាស្គាល់ព្រះអង្គនោះឡើយកលែងឃើញថាធ្លាប់បានធ្វើប្រមាណដងមកហើយណាតាំងពីមកក្រុងព្រះនៅមានប្រជជនដល់ហើយគឺធ្លាប់ធ្វើហើយហើយក៏មានការសម្របសម្រួលពីប្រជាជនទៀតក៏មិនដាច់លទ្ធផលចុងក្រោយវានៅតែបែកបាក់ដដែលអញ្ចឹងសម្រាប់ក្នុងគោលវិជ្ជានេះមិនមានអីចម្លែកទេហើយក៏មិនមានអធិបុលណាក្នុងមានការប្រែប្រួលនយោបាយក្នុងប្រទេសកម្ពុជាដែរគណៈបកហ្វុនស៊ីមពេចត្រូវបានបង្កើតឡើងដោយអតីតរណសេនៃកងកម្លាំងប្រដាប់អាវុធមួយក្រុមដែលគ្រប់គ្រងរបបរាជានិយមរបស់ព្រះបាទនរោត្តមសីហនុនៅទីក្រុងប៉ារីសប្រទេសបារាំងកាលពីឆ្នាំ1981ដោយមានការជ្រោមជ្រែងពីអាស៊ានដើម្បីទប់ទល់នឹងរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលគ្រប់គ្រងដោយកងទ័ពវៀតណាមកងទ័ពរបស់គណៈបកនេះធ្លាប់ប៉ះគ្នាដោយអាវុធច្រើនលើកច្រើនសារជាមួយនឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនគណៈបកហ្វុនស៊ីមពេចក៏ធ្លាប់ឈ្នះការបោះឆ្នោតរៀបចំដោយអង្គការសហប្រជាជាតិកាលពីអាណត្តិទី1ដែរប៉ុន្តែត្រូវបានក្រុមលោកហ៊ុនសែនធ្វើរដ្ឋប្រហារដណ្ដើមអំណាចកាលពីខែកក្កដាឆ្នាំ1997ក្រោមការដឹកនាំរបស់សម្ដេចក្រុមព្រះនរោត្តមរណរដ្ឋគណៈបកហ្វុនស៊ីមពេចបានធ្លាក់ប្រជាប្រិយភាពនិងបែកបាក់ផ្ទៃក្នុងជាហូរហែរហូតដល់គ្មានអាសនៈសោះនៅក្នុងរដ្ឋសភាខ្ញុំបាទជាចំណាន Visu Asia Srey ពីរដ្ឋធានី Washingtonចូលរនាងកញ្ញាជាទីមេត្រីចារឿងដាច់ដライមួយទៀតចាសសេចក្តីព្រៀងច្បាប់ស្ដីពីសាសនាដែលក្រសួងធម្មការនិងសាសនាបានរៀបចំតាំងពីឆ្នាំ2013នោះឥឡូវនេះចាប់ផ្ដើមចេញជារូបរាងបណ្ដាបណ្ដាហើយប៉ុន្តែមេត្រាមួយចំនួននៃខ្លឹមសារច្បាប់នេះមានចេតនារឹតបន្តឹងសិទ្ធិសេរីភាពរបស់ព្រះសង្ឃមិនឲ្យចូលរួមឈឺឆ្អែលនៅក្នុងការងារសង្គមដូចជាសកម្មភាពតវ៉ាឬបដិកម្មណាមួយពាក់ព័ន្ធនឹងបញ្ហាសង្គមនិងនយោបាយនោះឡើយប្រសិនបើព្រះសង្ឃចូលរួមការតវ៉ានោះពួកលោកនឹងមានទោសទណ្ឌរហូតដល់ជាប់ពន្ធនាគាររាប់ឆ្នាំក៏ប៉ុន្តែមន្ត្រីធម្មការនិងសាសនាអះអាងថាច្បាប់នេះធ្វើឡើងដើម្បីពង្រឹងព្រះសង្ឃនិងព្រះពុទ្ធសាសនាតើដើម្បីពង្រឹងព្រះសង្ឃនិងព្រះពុទ្ធសាសនាក្រសួងធម្មការចាំបាច់ត្រូវធ្វើច្បាប់ចាប់ព្រះសង្ឃដាក់គុកឬយ៉ាងណាចាសសូមលោកនាងរងចាំតាមដានកិច្ចពិភាក្សាជុំវិញប្រធានបទនេះនៅក្នុងនីតិវេទិកានៃស្ថាប័នវិទ្យុអាស៊ីសេរីនៅយប់ថ្ងៃអង្គារទី14ខែធ្នូចាប់ពីម៉ោង7កន្លះដល់ម៉ោង9កុំ3ខានចលនានេះកញ្ញាជាទីមេត្រីតេតងនៅសកម្មជនគណៈបកសង្គ្រោះនៃវិញចាសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងតែភៀសខ្លួននៅក្នុងប្រទេសថៃបន្តព្រួយបារម្ភពីការចាប់បញ្ជូនខ្លួនត្រឡប់ទៅកម្ពុជាវិញដោយសារតែមន្ត្រីរដ្ឋាភិបាលកំពុងតែធ្វើការយ៉ាងស្និទ្ធជាមួយនឹងអាជ្ញាធរថៃចាសសង្គមស៊ីវិលស្នើសុំរដ្ឋាភិបាលនៃប្រទេសទាំងពីរគោរពសិទ្ធិជនភៀសខ្លួនបើពុំដូច្នោះទេរដ្ឋាភិបាលនៃប្រទេសទាំងពីរនឹងជាប់ឈ្មោះអាក្រក់ខាងរំលោភសិទ្ធិមនុស្សក្នុងរបាយការណ៍ប្រចាំឆ្នាំរបស់អង្គការសហប្រជាជាតិចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះសកម្មជនគណបកប្រឆាំងកំពុងភៀសខ្លួននៅក្នុងប្រទេសថៃថាវត្តមានរបស់ទីប្រឹក្សាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកសុកសុក្រធ្យានៅតែបន្តគម្រាមកំហែងសុវត្ថិភាពពួកគាត់ហ៊ុនធ្ងោចំពោះការចាប់បញ្ជូនទៅដាក់ពន្ធនាគារនៅប្រទេសកម្ពុជាវិញសកម្មជនកំពុងភៀសខ្លួនម្នាក់តាល់តែងតែចូលទៅបញ្ចេញមតិរិះគន់ក្នុង Facebook លោកហ៊ុនសែនគឺលោកស្រីលេងសុធារីស្នើសុំរដ្ឋាភិបាលថៃបញ្ឈប់ការតាមចាប់ខ្លួនជនភៀសខ្លួននយោបាយតាមសំណើរបស់រដ្ឋាភិបាលខ្មែរតទៅទៀតលោកស្រីតកល់ទោសចំពោះសកម្មភាពចាប់ខ្លួនបញ្ជូនជនភៀសខ្លួននយោបាយវិលទៅកម្ពុជាវិញថាជាអំពើចូលរួមជ្រោមជ្រែងលទ្ធិផ្ដាច់ការនឹងការបំពេញច្បាប់អន្តរជាតិផ្នែកសិទ្ធិជនភៀសខ្លួននៅក្នុងប្រទេសថៃខ្ញុំសូមអំពាវនាវដល់លោកប្រជាច័ន្ទអចារ្យឲ្យប្រងតែម្ដងថាបើសិនជាលោកនៅពាក់ព័ន្ធជាមួយនឹងលោកខុនសែនដែលជាមនុស្សខ្សែគប់ជាមួយនឹងមេឃាតកចាន់យួននេះលោកប្រជាច័ន្ទអចារ្យនឹងមានគេឈ្មោះមិនល្អដោយសារតែហ៊ុនសែនជាអ្នកនាំគេឈ្មោះលោកប្រជាច័ន្ទអចារ្យឲ្យអន់និងខ្សោយដូចជាហ៊ុនសែនដែលមានគេស្អប់អឺមិនចឹងដែរសកម្មភាពចាប់បញ្ជូនជនភៀសខ្លួនបានចាប់ផ្ដើមកក្រើកឡើងវិញកាលពីខែកញ្ញាក្រោយពេលមានទីប្រឹក្សារបស់លោកហ៊ុនសែនគឺលោកសុកសុក្រធ្យាបានទៅជួបមន្ត្រីរដ្ឋាភិបាលថៃនិងមន្ត្រីសភាថៃជាបន្តបន្ទាប់បច្ចុប្បន្នលោកសុកសុក្រធ្យាមិនទាន់ចាកចេញពីប្រទេសថៃទេសារព័ត៌មានក្នុងស្រុកដែលគាំទ្ររដ្ឋាភិបាលលោកហ៊ុនសែនបានចុះផ្សាយថាលោកនៅតែបន្តបេសកកម្មជួបមន្ត្រីរដ្ឋាភិបាលថៃតាមក្រសួងពាក់ព័ន្ធដើម្បីបញ្ចុះបញ្ចូលឲ្យអាជ្ញាធរថៃចាប់បញ្ជូនជនភៀសខ្លួននិងអ្នកហ៊ានរិះគន់រដ្ឋាភិបាលកម្ពុជាតាម Facebook ទៅកម្ពុជាវិញប្រភពដដាលបង្ហាញថាក្នុងជំនួបកាលពីថ្ងៃទី4ធ្នូអបនាយករដ្ឋមន្ត្រីទទួលបន្ទុកសន្តិសុខជាតិថៃនិងជាប្រធានគណៈបកដឹកនាំរដ្ឋាភិបាលថៃសប្តាហ៍គឺឧត្តមសេនីយ៍ប្រវត្តិវង្សសវណ្ណបានសន្យាថាអាជ្ញាធរថៃនឹងទប់ស្កាត់ឲ្យខាងតែបានចំពោះនដាលយកទឹកដីថៃធ្វើសកម្មភាពល្មើសច្បាប់
និងប្រឆាំងរដ្ឋាភិបាលកម្ពុជាសកម្មជននយោបាយកំពុងភៀសខ្លួនម្នាក់ទៀតគឺលោកអឿនអរិទ្ធសោកស្ដាយចំពោះការសន្យានេះលោកអះអាងថាជនភៀសខ្លួននយោបាយគ្រាន់តែប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិដើម្បីទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាតែប៉ុណ្ណោះយើងបានធ្វើកិច្ចការនេះច្រើនដែរទាក់ទងនឹងបញ្ហាហ្នឹងហើយទាំង UN ទាំងអីហ្នឹងកំពុងតែធ្វើដូចថាការចាក់ពីដល់ជនភៀសខ្លួនយើងកាន់តែខ្លាំងក្លាជាងមុនបាទដែលគេគូគេចាប់អារម្មណ៍យកចិត្តទុកដាក់ពីជនភៀសខ្លួនយើងកាន់តែខ្លាំងលោកអឿនរិទ្ធបន្តថាបច្ចុប្បន្នគណៈបកសង្គ្រោះជាតិកំពុងធ្វើការជាមួយភាគីអន្តរជាតិនិងអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនស្នើសុំឲ្យអន្តរាគមន៍រដ្ឋាភិបាលថៃគោរពច្បាប់អន្តរជាតិពាក់ព័ន្ធនឹងជនភៀសខ្លួនជាមួយគ្នានេះលោកថាគណៈបកសង្គ្រោះជាតិក៏កំពុងស្នើសុំរដ្ឋាភិបាលបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនតាមសំណើរដ្ឋាភិបាលថៃតទៅទៀតជុំវិញនឹងករណីនេះវិទ្យុអាស៊ីសេរីមិនអាចតតងណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានណែនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី3ធ្នូដើម្បីសួរអំពីបញ្ហានេះបន្ថែមតែទោះជាយ៉ាងណាលោកសុកអេសានដែលគេស្គាល់ថាជាឪពុករបស់លោកសុកសុកក្រឹត្យានោះធ្លាប់ចេញមុខការពារសកម្មភាពចាប់បញ្ជូនជនភៀសខ្លួនថាដើម្បីយកអនុវត្តច្បាប់នៅកម្ពុជាមន្ត្រីសង្គមស៊ីវិលថាការចាប់បញ្ជូនជនភៀសខ្លួនវិលទៅកម្ពុជាវិញបានបង្ហាញឲ្យឃើញថាប្រទេសថៃមិនមែនជាទីសុវត្ថិភាពសម្រាប់ជនភៀសខ្លួននយោបាយនោះទេអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាជឿថាសហគមន៍អន្តរជាតិនឹងមិននៅស្ងៀមទេពីព្រោះក្រុមលោកសេរីមិនពេញចិត្តទេចំពោះទង្វើចាប់បញ្ជូនជនភៀសខ្លួនទាំងបង្ខំនេះលោកព្រួយបារម្ភថារដ្ឋាភិបាលទាំងពីរប្រទេសនឹងត្រូវជាប់ឈ្មោះអាក្រក់ក្នុងកំណត់ហេតុនៃការរំលោភសិទ្ធិជនភៀសខ្លួនហើយត្រូវរងការរិះគន់ព្រមទាំងសម្ពាធផ្សេងៗពីសហគមន៍អន្តរជាតិដោយសារតែទង្វើរំលោភសិទ្ធិជនភៀសខ្លួននេះសហគមន៍អន្តរជាតិគេនឹងធ្វើការបន្តការតាមដានឃ្លាំមើលទៅលើសកម្មភាពនៃរដ្ឋាភិបាលទាំងពីរហើយរបាយការណ៍ទាំងអស់នេះនឹងមិនបញ្ឈប់ទេប្រហែលជាអាចនឹងមានជាបន្តបន្ទាប់ទៅក្នុងរបាយការណ៍ក្រុមប្រឹក្សាសិទ្ធិមនុស្សនៅឆ្នាំខាងមុខទៀតរយៈពេល2ខែចុងក្រោយនេះអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួននិងជាសកម្មជនគណបក្សសង្គ្រោះជាតិ4នាក់គឺលោកវឹងសំណាងលោកវឿនវាសនាលោកស្រីលាញ់ថាវរីនិងលោកមិចហៀងបញ្ជូនទៅឲ្យអាជ្ញាធរកម្ពុជាយកទៅឃុំឃាំងក្នុងពន្ធនាគារព្រៃសររាជធានីភ្នំពេញកាលពីយប់ថ្ងៃទី1ធ្នូអាជ្ញាធរថៃបានចាប់ផ្សឹកព្រះសង្ឃប៊ូបេតហើយគ្រងបញ្ជូនព្រះអង្គទៅអាជ្ញាធរកម្ពុជាវិញដែរក៏ប៉ុន្តែក្រោយពីមានប្រតិកម្មខ្លាំងៗនឹងការអន្តរាគមន៍ពីអង្គការអន្តរជាតិឃ្លាំមើលសិទ្ធិជនភៀសខ្លួនអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកជនភៀសខ្លួន UNHCR និងតំណាងរាស្ត្រថៃផងនោះអាជ្ញាធរថៃបានដោះលែងព្រះអង្គវិញនៅថ្ងៃទី3ធ្នូឥឡូវនេះព្រះអង្គបានភៀសព្រះកាយទៅដល់ប្រទេសស្វីសដោយសវត្ថិភាពហើយខ្ញុំទីនសាការីយ៉ាអេស៊ីសរៃប្រធានីវ៉ាស៊ីនតោនចាលូននាងកញ្ញាជាទីមេត្រីចាតតោនឹងរឿងនេះចានេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងសកម្មជនគណៈបកសង្គ្រោះជាតិចាដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃគឺលោកស្រីលេងសុធារីចាលោកស្រីលេងសុធារីចូលមកក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះចាតាមប្រព័ន្ធវីដេអូ Skype ហើយយើងនឹងជជែកគ្នាថាតើមានក្តីបារម្ភឬក៏កង្វល់យ៉ាងណាខ្លះនៅក្នុងរងវងអ្នកដែលភៀសខ្លួននៅក្នុងប្រទេសថៃនៅពេលនេះចាសូមជម្រាបសួរអ្នកស្រីលេងសុធារីពីចម្ងាយចាចាជម្រាបសួរចាអ្នកស្រីតើបារម្ភយ៉ាងម៉េចខ្លះទៅពីព្រោះថាពេលនេះមានឃើញថាការតាមចាប់ខ្លួនបញ្ជូនត្រឡប់មកវិញនឹងគឺមានការកើនឡើងហើយដូចជាមិនបញ្ចប់ទេគឺនៅតែធ្វើតទៅទៀតនឹងចាការព្រួយបារម្ភគឺបញ្ជូនពីសកម្មភាពពួកយើងទាំងអស់គ្នាគឺជាជនភៀសខ្លួនផ្នែកនយោបាយពួកយើងដឹងច្បាស់ហើយថាអ្វីដែលពួកយើងនឹងប្រឈមនឹងជួបគឺគ្រាន់តែភៀសខ្លួនចក់គុកហើយនឹងស្លាប់នឹងជាដើមយើងបានជ្រើសរើសរួចហើយអញ្ចឹងយើងចង់បញ្ជាក់ប្រាប់ទៅរដ្ឋាភិបាលភ្នំពេញឲ្យបានដឹងថាចរិតជនភៀសខ្លួនស្គាល់អ្វីទាំងអស់នេះឲ្យព្រមទទួលគ្រប់អត់យ៉ាងអ្វីដែលយើងខ្លាចយើងព្រួយបារម្ភក្នុងការដែលតាមយាយីពួកយើងដល់សប្តាហ៍ថ្ងៃនេះគឺយើងព្រមតែខ្លាចបាត់បង់សេរីភាពក្នុងការបញ្ចេញមតិដើម្បីទាមទាររកយុត្តិធម៌ជូនពលរដ្ឋនៅក្នុងប្រទេសរាប់លានអ្នកដែលកំពុងតែរងកម្មរងទុក្ខនៅក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលធ្វើឲ្យពួក
គាត់បាត់បង់ទីលំនៅអីជាដើមខ្ញុំមិនចង់និយាយអំពីភាសាមួយអសរុបថាយើងគ្រប់ព្រមប្រទេសដឹកនាំដោយការថ្លន់ដីពលរដ្ឋអីជាដើមពាក្យនឹងវាពិបាកស្ដាប់ណាស់ក៏ប៉ុន្តែវាគឺជាការដែលប្រព្រឹត្តនឹងគឺជាទង្វើរបស់ការដឹកនាំរបស់លោកហ៊ុនសែននេះតែម្ដងទៅចំពោះប្រជាពលរដ្ឋឲ្យគាត់ខ្លោចសាត្រង់នេះយើងគណៈបកប្រឆាំងគឺមានទួលនីតិខាងផ្នែកប្រឆាំងនៅអំពើអមនុស្សធម៌ទាំងអស់នេះដើម្បីស្រាវជ្រាវរកិទ្ធធននិងសុភមង្គលជូនប្រជាតែប៉ុណ្ណោះចា៎ដូច្នេះពិតមែនថាមានការបារម្ភថាខ្លួនអាចនឹងបាត់បង់សិទ្ធិសេរីភាពដោយសារតែការចាប់បញ្ជូនត្រឡប់ទៅវិញអាចថានឹងជាប់ពន្ធនាគារអស់នេះប៉ុន្តែនៅក្នុងទឹកចិត្តនឹងគឺនៅតែបដិញ្ញានៅឡើយទេថានឹងបន្តឆន្ទៈបន្តសកម្មភាពនយោបាយនឹងតទៅទៀតនៅក្នុងគូដៅនឹងគឺបញ្ចប់ភាពភ័យខ្លាចបញ្ចប់ភាពអយុត្តិធម៌នៅក្នុងសង្គមកម្ពុជាទៅវិញទេនេះជាអ្វីដែលអ្នកស្រីចង់បញ្ជាក់អញ្ចឹងចា៎ចាជាធម្មតាយើងចង់បញ្ជាក់ទៅប្រជាពលរដ្ឋនៅក្នុងប្រទេសដែលកំពុងតែឯកាអង្គថាទស្សនវិជ្ជារបស់ពួកយើងពិតមែនតែប្រឈមជាមួយនឹងភាពអយុត្តិធម៌ហើយនឹងប្រឈមជាមួយនឹងការចាប់ចងអីជាដើមទាំងអស់នេះខ្ញុំសូមបញ្ជាក់ថាយើងថែរក្សាព្រៃឲ្យគង់ដើម្បីទុកឲ្យមានអស់ដុតមិនចេះខ្វះអស់ដុតទេនៅពេលដែលយើងថែរក្សាព្រៃបានមិនត្រឹមតែប៉ុណ្ណោះទេបើសិនជាពួកគេចាប់ពួកខ្ញុំបានទាំងអស់នេះសម្រាប់មជ្ឈដ្ឋានទូទៅគេថាសោកស្ដាយអាណិតណាស់សូមអាណិតពួកខ្ញុំអីមិនបាច់ស្ដាយពួកខ្ញុំទេសម្រាប់ពួកខ្ញុំអ្វីដែលខ្ញុំបាននឹងការដែលគេចាប់ខ្ញុំយកទៅដាក់គុកដាក់ច្បាប់អីជាដើមគឺជាការបង្ហាញប្រាប់ពលរដ្ឋថាពួកខ្ញុំមិនបោះបង់ពលរដ្ឋទេមិនឲ្យពលរដ្ឋឯកាមិនឲ្យពលរដ្ឋរងារស់ក្រោមការធ្វើបាបរបស់ជនបដិការទេទោះជាពួកយើងអត់មានកម្លាំងទោះជាពួកយើងអត់មានកម្លាំងបថៅទៅច្បាំងយើងអត់ដែរចង់បានច្បាំងគ្នាដោយបង្ហូរឈាមឬក៏បាញ់សម្លាប់ឯងយើងច្បាំងគ្នាដោយសម្ដីដោយកិត្តិយសក្នុងនាមជាកូនខ្មែរដែលយើងតែងតាំងទៅវិសាមត្ថថាមិនយកខ្មែរណាជាសត្រូវពាក្យទាំងអស់នេះគឺបានចូលនៅក្នុងបេះដូងរបស់យើងទាំងអស់គ្នាមិនថាតែបុរដ្ឋខ្មែរមាននិន្នាការណាក៏ដោយគឺយើងនៅតែសម្លាញ់នៅតែចង់បំរើអស់លោកអ្នកដែលជាបុរដ្ឋខ្មែរទូទៅនៅក្នុងប្រទេសឲ្យទទួលបាននៅអ្វីដែលហៅថាសុភមង្គលចេញពីគណៈបក្សសង្គ្រោះជាតិតែមួយគត់ដែលហ៊ានប្រឆាំងនៅអំពើអមនុស្សធម៌នៅក្នុងប្រទេសកម្ពុជានេះចា៎ចា៎អ្នកស្រីសុធារីចាបើទោះជាយ៉ាងណាចំពោះករណីនៃការចាប់ខ្លួនដាក់ពន្ធនាគារនេះមិនមែនជាការធ្វើទុកមុខម្នាញ់តែទៅលើអ្នកដែលក៏គាត់កំពុងជាប់ឃុំនោះទេបានន័យថាមិនមែនអ្នកដែលជាប់ឃុំខ្លួនឯងនឹងដែលជួបការលំបាកទេគឺក្រុមគ្រួសារក៏ជួបការលំបាកពាក្យរបស់អ្នកស្រីបានលើកឡើងថាមិនចង់ឲ្យពលរដ្ឋកំព្រារងាអីហ្នឹងប៉ុន្តែនៅពេលដែលមានករណីចាប់ឃុំខ្លួនអពន្ធនាគារនេះគឺក្រុមគ្រួសារដែលជាអ្នករងផលប៉ះពាល់ផ្ទាល់ហើយជាអ្នកដែលកំព្រារងាមុនគេបំផុតហើយតើចំពោះអ្នកដែលគាត់កំពុងតែជាប់ពន្ធនាគារនោះគាត់ក្រុមគ្រួសារគាត់នឹងបង្ហាញពីការលំបាកពីការដែលគាត់នឹងជួបភាពកំព្រារងាអីចឹងទៅតើចំណុចនេះតើអ្នកស្រីមើលឃើញយ៉ាងម៉េចតើមានក្តីបារម្ភចំពោះទុកលំបាករបស់ក្រុមគ្រួសារនឹងដែរទេចាសម្រាប់ខ្ញុំមើលឃើញការលះបង់របស់បងប្អូនដែលគាត់លះបង់ដើម្បីជាតិនិងមាតុភូមិរបស់ខ្លួនឯងខ្ញុំយល់ថាជារឿងមួយដែលគួរតែលើកសរសើរនឹងសូមសរសើរដល់វិរភាពនិងទឹកចិត្តរបស់គាត់ណាគាត់គឺជាបើនិយាយពីស្ត្រីវិញពួកក្រុមស្ត្រីដែលបានជាប់ពន្ធនាគារទៅតែគេដោះលែងនឹងសម្រាប់ខ្ញុំមានអារម្មណ៍ថាក្នុងនាមស្ត្រីដែលជាម្ដាយដែលទទួលខុសត្រូវលើវាសនាកូនដូចជាខ្ញុំក៏មានកូនហើយមនុស្សរាប់លានអ្នកម្ដាយរាប់លានអ្នកក៏មានកូនគ្រប់គ្នាអ្វីដែលខ្ញុំចង់និយាយផ្ដោតទៅលើស្ត្រីដែលបានលះបង់ខ្លួនដល់ឋានៈទៅជាប់គុកច្បាប់ដោយសារការពារធនធានជាតិប្រទេសជាតិយុត្តិធម៌ហើយនឹងចង់បានប្រទេសមួយដែលរឹងមាំហើយមានដឹកនាំបែបថ្លៃថ្នូរដើម្បីកូនចៅរបស់គាត់ចំនួនក្រោយគាត់ធ្វើត្រូវហើយការលះបង់របស់គាត់នឹងគឺគាត់ចាប់ដើមពីខ្លួនគាត់ទៅដើម្បីបញ្ជាឲ្យមនមេដានៅក្នុងប្រទេសកម្ពុជាទាំងមូលហ្នឹងមើលឃើញគាត់ជាគំរូថាមេដាដែលស្រឡាញ់បុត្រម្ដាយដែលស្រឡាញ់កូនថែរក្សាផ្ទះថែរក្សាប្រសិទ្ធភាពនៅក្នុងក្រុមគ្រួសារដើម្បីកូនស្ងួនរបស់ខ្លួនឯងគ្រប់គ្នាប៉ុន្តែការលះបង់របស់គាត់គឺជាការចាប់ដើមពីគាត់ទៅហើយខ្ញុំខ្លួនឯងសូមលើកទឹកចិត្តគាត់ហើយសូមប្រកាសដល់ស្ត្រីទាំងអស់គ្នា
ដែលជាម្ដាយដែលប្រើភាសាថាស្រឡាញ់កូនយើងមិនត្រឹមតែស្រឡាញ់កូនដែលរកម្ហូបអាហារមកបញ្ចុកអាស៊ីដើម្បីចិញ្ចឹមកូនឲ្យធំឲ្យល្អឲ្យមានសេចក្តីសុខអីណាត្រឹមត្រូវដោយម្ដាយទូទៅទេប៉ុន្តែតួនាទីម្ដាយការពារប្រទេសជាតិដើម្បីទុកឲ្យកូនរបស់ខ្លួនឯងសោយសុខនឹងក៏ជាតួនាទីមួយដ៏ប្រសើរដែរសម្រាប់ឲ្យខ្លួនឯងនឹងមានមោទនភាពនៅក្នុងពេលដែលយើងឈឺចាប់បំផុតនៅពេលដែលប្រទេសជាតិរបស់យើងត្រូវបានបាត់បង់ត្រូវបានជនបរទេសឈ្លានពានយកទៅកាន់កាប់ដោយកម្ពុជាក្រោមយើងមានការឈឺចាប់ទាំងអស់គ្នាហើយយើងម្នាក់ៗតែងតែវិលត្រឡប់ទៅរកអតីតកាលមើលងាយស្ដីបន្ទោសដល់ស្ដេចអង្គមុនដល់អ្នកដឹកនាំអង្គមុនអ្នកនាំដឹកនាំមុននឹងថាប្រហែលណាស់ធ្វើឲ្យប្រទេសជាតិឯធ្លាក់ទៅលើដៃជនបរទេសឲ្យពលរដ្ឋរងកម្មគេឈឺជន់អីជាដើមអញ្ចឹងយើងកុំឲ្យពេលវេលានឹងវាវិលមកដល់សម័យថ្មីរឿងអតីតកាលយើងត្រូវយកវាមកធ្វើមេរៀនដើម្បីតើជាឲ្យផុតហើយជាគំរូមួយដែលយើងមិនធ្វើតាមហើយយើងធ្វើវិធីផ្សេងដើម្បីការពារប្រទេសជាតិយើងដើម្បីការពារទឹកដីរបស់យើងខ្ញុំសួរថាយើងទៅតែម្នាក់ឯងពីរនាក់ឯងទៅគេចាប់ដាក់គុកទៅការពារបានទេអត់បានទេអញ្ចឹងបើដឹងថាអត់បានយើងលើកទៅអស់គ្នាទៅកាលណាទឹកដីយើងមានកូនរបស់យើងគឺនៅបានសោយសុខអញ្ចឹងមកខ្ញុំមានអារម្មណ៍ថាខ្លោបផ្សានៅពេលដែលនៅក្នុងទស្សនភាពសពថ្ងៃនេះខ្ញុំគឺជាម្ដាយគេមនុស្សរាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាក៏ជាម្ដាយគេនៅពេលដែលធនធានរបស់យើងក្នុងវ័យនឹងបណ្ដោយពេលវេលាឲ្យជនបរទេសគេងប្រវាញ់យកប្រទេសជាតិយើងយកទៅជន់ឈ្លីឲ្យថ្ងៃក្រោយគេយកកូនយើងទៅធ្វើជាឈ្នន់ដើម្បីជាធ្វើជាទាសករទាសែកដោយការចំណងពលពលគេប្រើយើងឲ្យធ្វើស្រែធ្វើចម្ការដាំបន្លែគ្រប់បែបយ៉ាងគេជូនទៅប្រទេសគេអស់ខ្មែរយើងនាំគ្នាហូបទៅប្រវោរកគ្រាប់រាវរាវខ្មែរអត់ចងចាំទេអីខ្មែរមិនខ្លាចកើតរឿងនឹងកើតឡើងទៀតទេវាកំពុងតែវិលទៅកន្លែងនឹងទៀតទេព្រោះថាខ្ញុំនិយាយមកឯនទីចាស់លោកស្រីសុំអភ័យទោសដោយសារតែការដឹកនាំរបស់ប៉ុលពតគឺមានយួននឹងចឹងនៅពីក្រោយខ្នងអញ្ចឹងរាល់ថ្ងៃហ៊ុនសែនកំពុងតែដឹកនាំមានយួនហើយនឹងចឹងនៅពីក្រោយខ្នងតើមានអ្វីដែលខ្លាចពីគ្នារាល់ថ្ងៃគ្រាន់តែខកគ្នាត្រង់ថាមានឡានមានផ្ទះមានវិឡាក៏ប៉ុន្តែអ្នកមានឡានមានផ្ទះមានវិឡានឹងក៏ជាអរុយពីការចំពាក់ធនាគារមិនមែនថាហ៊ុនសែនមកជួយរស់ស៊ីណាតែរស់ស៊ីខ្លួនឯងជាពាក់ធនាគារដោះស្រាយសងធនាគារដោយខ្លួនឯងនៅទីបំផុតដោះស្រាយមិនចេះមានការរឹបអូសអីជាដើមក៏ត្រូវការចងកសម្រាប់ខ្លួនឬមួយក៏អីជាដើមអញ្ចឹងទៅដូចជាថាមិនបាច់រៀបរាប់ទេសង្គមសព្វថ្ងៃនេះយើងមើលឃើញទាំងគ្នាជាទស្សនភាពជាក់ស្ដែងដែលយើងគួរឲ្យចង់ស្ដាយអំគិតថាអផ្លូវថ្នល់ហាផ្ទះថ្មហើយអាគារធំធំលោកអស់អ្នកឃើញអញ្ចឹងលោកសួរខ្លួនឯងមើលផ្ទះលោកឯងឬក៏ផ្ទះរបស់យួនហើយនឹងចឹងហើយលុយដែលសាងសង់ហ្នឹងបានមកពីណាហើយហេតុអីបានជាបើស្ដាប់សម្ដីរបស់លោកស្រីសុធីវីគឺអ្វីដែលជំរុញជាឆន្ទៈនៅក្នុងការចូលរួមនយោបាយបន្តទៅទៀតនេះគឺលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីផលប្រយោជន៍ជាតិនេះបើស្ដាប់សម្ដីរបស់អ្នកស្រីអ្នកស្រីមិនខុសពីការសម្ភាសរបស់វិទ្យុអាស៊ីស្រីជាមួយនឹងលោកស្រីកាលពីលើកមុនទេចាសម្ដីសម្ដៅនឹងទឹកចិត្តរបស់អ្នកស្រីនេះគឺมันបានផ្លាស់ប្ដូរទេប៉ុន្តែនៅលើកមុននោះពេលដែលអ្នកស្រីចូលមកសម្ភាសជាមួយវិទ្យុអាស៊ីសេរីនេះគឺមានមិត្តអ្នកដែលជាអ្នករួមការងាររបស់អ្នកស្រីម្នាក់ហ្នឹងគឺលោកទុំប៊ុនថនចាងកាលនោះលោកបានចូលរួមមកជជែកដែរប៉ុន្តែពេលនេះលោកកំពុងតែជាប់ពន្ធនាគារដោយសារតែលោកត្រូវចាប់ខ្លួនកាលពីខែមុននេះតើចំពោះអ្នកស្រីដែលជាអ្នករួមការងាររបស់លោកនឹងតើមើលឃើញថាយ៉ាងម៉េចហើយនៅតែបន្តការងារដែលជាទិសដៅរួមជាមួយនឹងលោកទុំបន្ថនទៀតដែរទេមកដល់ពេលនេះនឹងចា៎លោកទុំបន្ថនមិននៅក្បែរយើងក្តីតែយើងមិនតែបំភ្លេចនៅសេចក្តីប៉ងប្រាថ្នារបស់លោកទុំបន្ថននេះលោកទុំបន្ថនតែងតែរួមការងារជាមួយនឹងយើងខាងផ្នែកគាត់ចេះច្រៀងខ្ញុំចេះនិពន្ធអីចឹងទៅហើយយើងរួមគ្នាសរសេររឿងរ៉ាវប្រវត្តិសាស្ត្រជាច្រើនដែលយកមកចងក្រងជាបទចម្រៀងហើយបទចម្រៀងនោះទៀតខ្ញុំកំពុងតែជ្រើសរើសយករកអ្នកចម្រៀងឲ្យជួយស្រាប់តែចាប់អ្នកចម្រៀងខ្ញុំទៅបាត់
lục sợi thắt lan thao rì chẳng khi mình đang đọc sợi đấy miền tây đọc sợi luôn ai tức chỉ riêng luôn ai ai đi quân luôn ai chẳng tới có bàn tay xong đâm xa này từ đó protein campuchia phong bằng phụ dương thực học nhiệt hạt cùng ai cá phụ dương mình đang bằng lịch chào thế rồi dẹp về thay thay để dương mình bán trên lai ấy nhóm luôn ai nhóm miền trung ngược to luôn từ sau sai tiệm được nông trang tập kia được chưa nay nhóm rơi sụm ra sân được chưa nay ở tôi chiếc nhóm mình bán cơ ca nâng bằng tay nhóm mình đại bọc vòng chào càng nghiệp xem xem tên được nông bằng tay bọc nhóm nhóm tay được cơ ca sạc cam được bọc nhóm nâng tam đan chiến lịch ro tổng vơ ro bất tất cả đại con sai tay tay lơ bất tất cả xem xem bọc bọc ra bọc chiếc của ro bọc chiếc thoát sọ bài trang nông ca bầm riêng bọc hay là oi min sầm kềm và sân chim miên ca mình control rồi môi cả lưỡi sầm lạp ấy ấy rồi lông sọc ấy chị đam nhưng chưa thả rừng sọc nó chim ruồi tê đó là lúc đó pe về lia về tay nó miên ấy sọc mà bật cái tờ rồng lông ấy sầm khăn nó muôn pe đài là lô con sai nâng cái hàng mỏ nặng ca đôi chim mà nó tu tới là mình men có mát chi vật có đấy có bàn tay của tại ban liên ba khắc khắc tới đã tiền ai qua rót miên dịch đây sọc khắc phong tư dân bác ở miền ca bác chân nào đại phô rốt tới ca bầm nông bác phô rốt nâng bác chân nào ao nhận ná ao nhận nâng tư hay dân ở đăng khuôn ai là không tư tha bỏ chia thập ở tay á kê mình đại bác chân nào chọc ta mình ai chứ ngươi mến nhận ná bác hay phram lơ bác hay phram cả ấy ở chân em ta mình ai hay phay bụi khá lại sẵn cổ chiệt tiệt đất nó rung lý sẵn cổ chiệt tiệt tam chạc sẵn cổ chiệt tiệt ban nay tham mến bác hay phram nâng ấy ไอ้เปิ้นนึงลูกคนสายบอกสายคนอ้ายเนี่ยโยมมาปีหน้านั้นเวจิเรื่องลูกคนสายมันดังหาลูกคนสายโยมมาปีหน้าจ้ะจ้ะลูกสายสายเลยสุดทีรีจ้ะปีเรื่องการบรรทออการเงียจีเนี่ยจำเรียงจีเนี่ยได้ผดอลในการอบรมหรือก็การสับสายไอ้ตามระยะจำเรียงนี้ហើយក៏មានការនិពន្ធចម្រៀងថ្មីៗដែរមិនចឹងប៉ុន្តែជាអក្សរនៅអ្នកចម្រៀងគាត់ត្រូវជាប់ពន្ធនាគារពីររូបទៅហើយតើមានបទចម្រៀងអីថ្មីដែលចង់មកបង្ហាញអ្នកស្ដាប់យើងនៅពេលនេះទេចាសសូមអាចច្រៀងមួយឃ្លាអីខ្លីណាមួយចំពោះបទចម្រៀងដែលអ្នកស្រីគិតថាសំខាន់នៅពេលនេះនឹងចា nhôm khơi tha mắt cục, pi mắt cục, bay mắt cục, mà mắt na cọc cục, hay co tay tay cầm riêng cục, cầm riêng cầm chặt, cầm riêng y chia đam, chân nước pe đài ngày na cọc cục, ngày na cọc cục nhôm bàn lược là ngầm pi prát cả cục nâng tròn tròn ngầm pi bọt chùm riêng một bọt, hay bọt nâng sông nhau ta không san chi được sạch tiết á, bọt nâng miên chùm nón trường tha ក្រុមវេលាហើយក្រុមវេលានឹងដែរមានលំនាំបទនិតក្រុមវេលាចាហើយនៅពេលដែលខ្ញុំនិពន្ធហើយច្រៀងរួចហើយក៏ប៉ុន្តែអ្នកដែលគេកាត់តបញ្ចូលរូបភាពនឹងគាត់ក៏ជាប់រវល់ដែរទៀតហើយបទចម្រៀងក៏មានហើយស្រេចដែរហើយយើងស្ដាយណាស់ខ្ញុំចង់បានបទចម្រៀងនឹងចាក់ឲ្យស្ដាប់ឥឡូវនឹងតោះតែអត់បានកាត់តចាដូច្នេះសូមមកឃ្លាខ្លីមកចាយើងមានពេលតិចតែចាសូមជឿតោកតែម្ដងហ្នឹងលោកស្រីចាសូមមកពេលទុកចំពោះខ្ញុំកិត្
mắt cũng pi mắt cũng bay mắt cũng cũng lục sai đặt non chưa rắc ba chào bầy thao miền này cả luôn lon miền tâm nề đầy cả hai kẻ con ta mình hiền bác lời chất công sang chả rắc đôi chào lời đặt non khổ khớ chất mơ an đầy cục ចាអរគុណច្រើនចាអ្នកស្រីលេងសុធារីចាដែលបានដូចជាសំឡេងពីរួមតាចាចាអ
អរគុណចំពោះការផ្ដល់ពេលវេលាផ្ដល់ការសម្ភាសន៍នៅយប់នេះចាហើយសូមជូនពរឲ្យលោកស្រីអ្នកស្រីសុខភាពល្អហើយជួបតែសំណាងល្អចាសូមជំរាបលាត្រឹមប៉ុណ្ណេះចាចាអ្នកស្រីក៏អញ្ចឹងដែរហើយក៏សូមជំរាបលាទាំងអាឡ័យពីបងប្អូនដែលកំពុងតែចូលរួមទស្សនាជាមួយនឹងកម្មវិធីខ្ញុំហើយបើចង់ស្ដាប់បទចម្រៀងដែលខ្ញុំតែងដែលស្នាដៃខ្លួនឯងច្រៀងខ្លួនឯងសូមអរលោកលោកស្រីចូលទៅក្នុងផលិតកម្មកម្ពុជាអមតៈនឹងបានជួបនៅបទចម្រៀងជាច្រើនដែលលោកលោកស្រីបានទទួលការសម្ដាប់ពីអ្នកខ្ញុំច្រៀងផ្ទាល់ផងដែរចាសម្រាប់ពេលនេះនេះខ្ញុំសូមជំរាបលាសូមរីករាយសុខស្ដីចាចាអរគុណចាចូលនៅកញ្ញាជាទីមេត្រីចាតតងទៅនឹងការផលិតខ្សែភាពយន្តតតងនឹងប្រវត្តិរបស់លោកហ៊ុនសែននេះវិញចាប្រជាពលរដ្ឋនិងសកម្មជនគណៈបកប្រឆាំងរិះគន់រដ្ឋាភិបាលដែលបន្តយកថវិកាជាតិទៅផលិតភាពយន្តស្ដីពីការតស៊ូរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគឺជាការខ្ជះខ្ជាយថវិកាជាតិនិងជាការដែលមិនគិតគូរទៅដល់ពលរដ្ឋក្រីក្រដែលកំពុងតែអត់ឃ្លានជាប្រតិកម្មនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនចាប់ផ្ដើមធ្វើពិធីក្រុងពាលីនិងសំណេះសំណាលជាមួយនឹងក្រុមការងារថតខ្សែភាពយន្តនៅរឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីនៅព្រឹកថ្ងៃទី13ខែធ្នូចាស់លោកមួងណារ៉េតរាយការណ៍ពុស្ដាអំពីរឿងនេះប្រជាពលរដ្ឋនិងសកម្មជនគណបកប្រឆាំងលើកឡើងថាបើយោងតាមស្ថានភាពរាតត្បាតជំងឺ COVID-19 ដូចសពថ្ងៃនេះរដ្ឋាភិបាលក្រុងភ្នំពេញគួរតែដោះស្រាយពីទុកលំបាករបស់ប្រជាពលរដ្ឋប្រសើរជាងយកថវិកាជាតិទៅចំណាយថតខ្សែភាពយន្តដើម្បីប្រយោជន៍ផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនប្រជាពលរដ្ឋម្នាក់នៅឯខេត្តស្វាយរៀងលោកអុកចន្ទធីប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី13ខែធ្នូថាសពថ្ងៃនេះមានប្រជាពលរដ្ឋជាច្រើនម៉ឺននាក់កំពុងតែមានជីវភាពខ្វះខាតនិងលំបាកវេទនាដោយសារតែអត់ការងារធ្វើហើយជំពាក់បំណុលធនាគារស្ត្រីវ័យ48ឆ្នាំរូបនេះបន្តថាស្ថានភាពបែបនេះរដ្ឋាភិបាលគួរតែឧបត្ថម្ភស្បៀងអាហារនិងថវិកាជួយដល់ពួកគាត់គឺពុំមែនយកពេលវេលានៅក្នុងម៉ោងការងាររដ្ឋនិងថវិការបស់ជាតិទៅថតខ្សែភាពយន្តដែលរៀបរាប់អំពីការតស៊ូរបស់លោកហ៊ុនសែននោះទេលោកស្រីចាត់ទុកទង្វើបែបនេះថាជាការខ្ជះខ្ជាយថវិកាជាតិដើម្បីផ្គប់ចិត្តលោកហ៊ុនសែនខ្ញុំគិតថាធ្វើហ្នឹងធ្វើដើម្បីវីរភាពរបស់គាត់គឺគាត់ចង់បង្ហាញឲ្យគេដឹងថាគាត់នឹងមានការតស៊ូជាខ្លាំងអញ្ចឹងតែគាត់អត់ខ្វល់ពីទុកលំបាកប្រជាពលរដ្ឋទេបើគាត់ចង់ឲ្យប្រជាពលរដ្ឋឃើញថាមានការគោរពនៅវីរភាពរបស់គាត់វិញសំខាន់បំផុតគឺជួយជីវភាពប្រជាពលរដ្ឋហ្នឹងនឹងបានប្រជាពលរដ្ឋមើលឃើញវីរភាពរបស់គាត់ចំណែកឯសកម្មជនគណបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកជឹមសុផាតថ្លែងថាលោកក៏មិនគាំទ្រការថតខ្សែភាពយន្តនេះដែរពីព្រោះវាជាការចំណាយថវិកាជាតិឥតប្រយោជន៍លោកយល់ថាការថតខ្សែភាពយន្តបែបនេះគឺជាការសម្ដែងបោកប្រាស់ប្រជាពលរដ្ឋដើម្បីកេងចំណេញនយោបាយរបស់លោកហ៊ុនសែនតែប៉ុណ្ណោះមកដល់ពេលនេះយើងដឹងហើយថាគៀកនឹងការបោះឆ្នោតយើងគាត់ត្រូវការរំលឹកកកកាយរឿងចាស់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរដឹងគុណគាត់ថាគាត់នឹងគឺជាវីរៈបុរសអីចឹងទៅប៉ុន្តែរឿងនេះពលរដ្ឋខ្មែរបានដឹងហើយបើសិនតែគាត់ចិត្តខ្សឿងក្លាហានហ៊ានបោះឆ្នោតដោយយុត្តិធម៌គឺគាត់អត់មានសមត្ថភាពទេអញ្ចឹងការរំលឹកវីរភាពរបស់ខ្លួនឯងនេះអត់មានអីជាអស្ចារ្យជាដុំកភួនសម្រាប់ឲ្យប្រជាពលរដ្ឋមើលឃើញទេបាតុកម្មរបស់ប្រជាពលរដ្ឋទាំងនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនចូលរួមជាអធិបតីនៅក្នុងពិធីក្រុងពាលីនិងជួបសំណេះសំណាលជាមួយក្រុមការងារថតខ្សែភាពយន្តភាករឿងកូនប្រុសក្រោមពន្លឺព្រះច័ន្ទពេញបរមីដែលរៀបរាប់អំពីដំណើរជីវិតតស៊ូរបស់លោកហ៊ុនសែនពិធីនេះមានកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនិងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាច្រើនអ្នកទៀតចូលរួមដែរនៅឯទីបញ្ជាការដ្ឋានកងអង្គរលោកហ៊ុនសែននៅក្រុងតាខ្មៅខេត្តកណ្ដាលគឺធ្វើនៅព្រឹកថ្ងៃទី13ខែធ្នូប្រព័ន្ធផ្សព្វផ្សាយស្និទ្ធនឹងលោកហ៊ុនសែនចុះផ្សាយថារដ្ឋលេខាធិការក្រសួងព័ត៌មានលោកអឹមសុទិតជាប្រធានដឹកនាំគណៈកម្មការផលិតខ្សែភាពយន្តភាគនេះនិងមានមនុស្សជាង10អ្នកទៀតជាសមាជិករឿងនេះនិពន្ធនិងដឹកនាំដោយលោកហ៊ុយវាសនាដបងឡាយភាពយន្តនេះដឹកនាំផលិតដោយរដ្ឋលេខាធិការក្រសួងព័ត៌មានលោកម៉ាកអាយុធក៏ប៉ុន្តែលោកបានស្លាប់ដោយសារតែជំងឺ COVID-19 កាលពីខែមេសាកន្លងទៅតកតងទៅនឹងបញ្ហានេះប្រធានអង្គភាពណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអាស៊ីសេរីថាលោកពំដឹងថាភាពយន្តនេះគ្រោងចំណាយថវិកាអស់ប្រមាណនោះទេក៏ប៉ុន្តែលោកអះអាងថាការចំណាយថតភាពយន្តមួយនេះជាថវិកាឯកជនគឺមិនពាក់ព័ន្ធនឹងថវិកាជាតិនោះឡើយ
ទី1វាជាខ្សែភាពយន្តប្រវត្តិសាស្ត្រដែលពាក់ព័ន្ធនឹងដំណើរជីវិតរបស់នាយករដ្ឋមន្ត្រីនៅពេលដែលលោកគេចចេញពីការតាមកាប់សម្លាប់របស់ប៉ុលពតដែលលោកជាខ្លួនទៅវៀតណាមហើយបានតសាងកម្លាំងចែកចូលមកវិញអាហ្នឹងគឺជាចំណែកនៃប្រវត្តិសាស្ត្រមួយនៃជីវិតរបស់នាយករដ្ឋមន្ត្រីហើយក៏ជាប្រវត្តិសាស្ត្ររបស់ជាតិរបស់យើងដែរក្នុងការតតាំងមួយនឹងបនខ្មែរក្រហមនោះជំនាញរឿងនេះប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យគាំទ្រនឹងការថតខ្សែភាពយន្តទាំងឡាយណាដែលអប់រំដល់យុវជនខ្មែរដើម្បីជួយយល់អំពីប្រវត្តិសាស្ត្ររបស់ខ្លួនក៏ប៉ុន្តែលោកបញ្ជាក់ថាការថតខ្សែភាពយន្តបែបនេះគួរធ្វើឲ្យបានស្មើភាពគ្នាគ្រប់និន្នាការគណៈបកនយោបាយនិងធ្វើដើម្បីប្រយោជន៍សាធារណៈមេរៀនតាមរយៈប្រវត្តិសាស្ត្រនេះការបង្ហាញទៅសាធារណជនគេត្រូវឈរលើមូលដ្ឋានថាតើនរណាខ្លះជាតួអង្គដែលត្រូវធ្វើកិច្ចការទៅលើរឿងនេះក្រសួងជំនាញណាមួយអ្នកប្រវត្តិសាស្ត្រហើយនឹងការប្រើប្រាស់ធនធានសាធារណៈថាតើការប្រើប្រាស់ធនធាននោះវាជាប្រយោជន៍សាធារណៈឬមួយក៏ប្រយោជន៍សម្រាប់ក្រុមណាមួយជាក់លាក់ទោះជាយ៉ាងនេះក្តីអ្នកវិភាគនយោបាយលោកកឹមសុខឯណោះលោកយល់ថាចេតនាដែលលោកហ៊ុនសែនផលិតភាពយន្តនៃការតស៊ូនេះគឺដើម្បីឲ្យប្រជាពលរដ្ឋជាពិសេសអ្នកនៅជនបទផ្ដោតអារម្មណ៍ទៅលើការដំកើងអំពីតម្លៃគ្រួសាររបស់លោកហ៊ុនសែនលោកថារូបភាពនេះជាការប្រាអសរសិលនយោបាយនៅក្នុងការរៀបចំផែនការផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅឲ្យលោកហ៊ុនម៉ាណែតរឿងនេះវាជារបត់នៃការរៀបចំផ្លូវលើកដំកើងគ្រួសារមួយហើយមិនមានតតិភាពសច្ចភាពហើយនឹងដំណើរប្រវត្តិសាស្ត្រត្រឹមត្រូវដែលប្រជាពលរដ្ឋខ្មែរអាចរៀនសូត្របានទេគឺគ្រាន់តែលើកដំកើងគ្រួសារហ៊ុនដើម្បីផែនការអំណាចគ្រួសារហ៊ុនហើយមែនទែនទៅវាចំណាយនៅកម្លាំងរបស់មន្ត្រីរាជការអ្នកអង្គការនិងមន្ត្រីធំធំទាំងថវិកាជាតិអាចនឹងពាក់ព័ន្ធទៅលើការលាងលុយក៏ខ្វក់ផងកាលពីឆ្នាំ2017លោកហ៊ុនសែនធ្លាប់លើកឡើងថាលោកមិនឲ្យអ្នកផ្សេងឈ្នះដើម្បីសរសេរប្រវត្តិសាស្ត្រនោះឡើយលោកថាគ្មានឱកាសសម្រាប់ឲ្យអ្នកដទៃដែលជាអ្នកចាញ់សរសេរប្រវត្តិសាស្ត្រនោះទេគឺមានតែអ្នកឈ្នះទេដែលជាអ្នកសរសេរប្រវត្តិសាស្ត្រនោះកន្លងមកលោកហ៊ុនសែនក៏បានបង្កើតល្ខោនវិទ្យុរឿងកូនប្រុសក្រោមពន្លឺប្រច័ណ្ឌពេញបរមីនេះដែរនឹងត្រូវបានវិទ្យុបាយ័នរបស់កូនស្រីរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនម៉ាណាចាក់ផ្សាយជាច្រើនឆ្នាំមកហើយជាពិសេសនៅពេលដែលជិតដល់រដូវកាលបោះឆ្នោតម្ដងបើទោះបីជាយ៉ាងនេះក្តីប្រជាពលរដ្ឋនិងអ្នកវិភាគអះអាងថាលោកហ៊ុនសែនកំពុងតែកាឡៃប្រវត្តិសាស្ត្រតាមរយៈការផលិតខ្សែភាពយន្តនេះអ្នកវិភាគថាពលរដ្ឋជាច្រើនបានដឹងអំពីប្រវត្តិសាស្ត្រពិតដែលមិនអាចកែប្រែបាននោះគឺលោកហ៊ុនសែនគឺជាអតីតកម្មាភិបាលទាហានខ្មែរក្រហមនិងបានឡើងកាន់អំណាចដោយសារតែការលើកបន្ទប់របស់វៀតណាមអ្នកវិភាគលើកឡើងថាការផលិតខ្សែភាពយន្តនេះលោកហ៊ុនសែនចង់បង្កើតសាច់រឿងថ្មីបំភ្លៃប្រវត្តិសាស្ត្រពិតទាំងនេះនៅក្នុងទិសដៅលើកដំកើងខ្លួនឯងផងនិងចង់ទទួលបានការអាណិតអាសូរពីប្រជាពលរដ្ឋផងដើម្បីឈានទៅពង្រឹងអំណាចតពូជពងវងត្រកូលនៅពេលអនាគតខ្ញុំបាទមុនរ៉េត What you are is right ប្រធានាទី Washingtonចូលនៅនាងកញ្ញាជាទីមេត្រីចាន់លោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅធ្វើទស្សនកិច្ចនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬក៏ភូមានៅខែមករាឆ្នាំ2022ស្របពេលលោកនឹងបដូរមកធ្វើជាប្រធានបដូរវេនរបស់អាស៊ានចាំមេដឹកនាំគណៈបកប្រឆាំងចោទថាលោកហ៊ុនសែនកំពុងតែប្រព្រឹត្តខុសធ្ងន់ធ្ងរក្នុងការគ្រប់គ្រងរបបសឹកភូមិដែលសហគមន៍អាស៊ានរួមទាំងអន្តរជាតិផងកំពុងតែថ្កោលទោសតើលោកយមត្រីហ៊ុនសែនទៅធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬភូមាគឺជាការគាំទ្រមេដឹកនាំផ្ដាច់ការដោយតាមការចង់បានរបស់មិត្តដៃថៃចិនរបស់លោកឬក៏ជាការស្វែងរកដំណោះស្រាយជំនួសនយោបាយនៅភូមាដ៏ពិតប្រាកដមួយចាស់សូមលោកនាងរងចាំទស្សនាបទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនាងកញ្ញាជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចាចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តនៅក្នុងការផ្សព្វផ្សាយព័ត៌មាននិងស្វែងរកព័ត៌មានជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកគ្រប់គ្រងកាន់តែច្រើនចាកាន់តែធ្វើឲ្យពួកយើងខ្ញុំនេះមានភាពស្វាហាប់និងមោទកជាបន្តទៅទៀត
ចា៎នេះខ្ញុំសូមអរគុណលោកអ្នកនាងទុកជាមុនហើយក៏សូមអញ្ជើញលោកអ្នកនាងចូលរួមជំរុញឲ្យការផ្សាយរបស់យើងនេះកាន់តែមានភាពជោគជ័យបន្ថែមទៀតចា៎លោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់វិទ្យុ RZ សេរីចា៎នៅតាមបណ្ដាញសង្គម Facebook នេះនិង YouTube នេះចា៎ទៅមិត្តភ័ក្តិរបស់លោកអ្នកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចូលនៅនេះជាទីមេត្រីងាកមកព័ត៌មានតកតក្នុងការឆ្លងរាលដាលជំងឺ Covid-19 វិញម្ដងចាអ្នកជំងឺ4អ្នកទៀតបានស្លាប់នៅថ្ងៃនេះដែលធ្វើឲ្យករណីអ្នកស្លាប់ដោយសារជំងឺ Covid-19 កើនឡើងដល់ជាង 2,989 អ្នកហើយក្រសួងសុខាភិបាលឲ្យដឹងថានៅក្នុងចំណោមអ្នកស្លាប់ទាំង4អ្នកនោះមាន2អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន15អ្នកតែជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCRចាននៅថ្ងៃដដែលនេះកម្ពុជាទទួលបានវ៉ាក់សាំងបង្ការជំងឺ Covid-19 ប្រភេទ Sinovac ចំនួន 300,000 ដូសបន្ថែមទៀតតាមរយៈយន្តការ Covax ចាក់គិតត្រឹមថ្ងៃទី13ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង 120,000 នាក់ក្នុងនោះអ្នកដែលជាសះស្បើយមានជាង 110,000 នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី11ខែធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង 9.7 លាននាក់សម្រាប់ដូសទី2ចាស់ចំណែកកុមារនិងយុវជនដែលមានអាយុពី5ទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងប្រមាណ4លាននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ចូលនៅនាងកញ្ញាជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុ RZ សេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពីយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លីចាប់9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនាងកញ្ញាជាទីមេត្រីចាប់ព័ត៌មានតកតងនឹងជនជាតិដើមភាគតិចឯនេះវិញចាជនជាតិដើមភាគតិចកាចក់រាប់ពាន់គ្រួសាររស់នៅក្នុងភូមិចំនួន12ជាប់ព្រំដែនវៀតណាមនៅក្នុងខេត្តរតនគិរីចោតក្រុមហ៊ុនវៀតណាមហួងអញ្ញាឡៃថាមានចេតនាគេចវេះមិនព្រមកាត់ជ្រៀលប្រគល់ដីដែលប៉ះពាល់ជូនប្រជាសហគមន៍ដោយតាមការសន្យាចាតំណាងសហគមន៍រអ៊ូថាការពន្យាពេលដោះស្រាយបញ្ហារបស់អញ្ញាធរនេះនឹងផ្ដល់ឱកាសឲ្យក្រុមហ៊ុនវៀតណាមបន្តរំលោភបំពានម្ដងហើយម្ដងទៀតលើតំបន់ភ្នំអភិរក្សដីព្រៃច្រប់ព្រៃកាប់សពនិងទឹកអូធម្មជាតិចាស់លោកនេះនៅបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដាននៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកចាស់ដែលចាប់ផ្ដើមពីម៉ោង5កន្លះដល់ម៉ោង6កន្លះព្រឹកចូលនៅនាងកញ្ញាជាទីមេត្រីចាសសេចក្តីព្រៀងច្បាប់ស្តីពីសាសនាដែលក្រសួងធម្មការនិងសាសនាបានរៀបចំតាំងពីឆ្នាំ2013មកនោះឥឡូវនេះចាប់ផ្ដើមចេញជារូបរាងបណ្ដាហើយប៉ុន្តែមេត្រាមួយចំនួននៃខ្លឹមសារច្បាប់នេះមានចេតនារឹតបន្តឹងសិទ្ធិសេរីភាពរបស់ព្រះសង្ឃមិនឲ្យចូលរួមជាឆ្លាតនៅក្នុងកិច្ចការសង្គមដូចជាសកម្មភាពតវ៉ាឬក៏បាតកម្មណាមួយពាក់ព័ន្ធនឹងបញ្ហាសង្គមចាសហើយឬក៏រឿងនយោបាយនោះឡើយប្រសិនបើព្រះសង្ឃនៅតែចូលរួមតវ៉ានោះពួកលោកនឹងអាចមានទោសទណ្ឌរហូតដល់ជាប់ពន្ធនាគាររាប់ឆ្នាំក៏ប៉ុន្តែមន្ត្រីក្រសួងធម្មការនិងសាសនាអះអាងថាច្បាប់នេះធ្វើឡើងដើម្បី